សម្រាប់ព័ត៌មានជាដំបូងនេះគឺប្រមុខរដ្ឋាភិបាលអនុញ្ញាតឲ្យរដ្ឋមន្ត្រីការបរទេសចិនចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅក្នុងដំណើរទស្សនកិច្ចមកកាន់ព្រះរាជាណាចក្រកម្ពុជាឯកឧត្តមវង្សជីរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិនត្រូវបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមនៅវិមានសន្តិភាព ទីស្តីការនាយករដ្ឋមន្ត្រីនាព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2013ឯកឧត្តមប្រាក់សុខុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានឲ្យដឹងថានៅក្នុងជំនួបនេះសម្ដេចតេជោបានសម្ដែងនៅការស្វាគមន៍ចំពោះដំណើរទស្សនកិច្ចរបស់ឯកឧត្តមវង្សយីដោយសម្ដេចបានចាត់ទុកថាដំណើរទស្សនកិច្ចនេះនឹងពង្រឹងបន្ថែមទៀតនៅចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរ ជាមួយគ្នានេះសម្ដេចក៏បានផ្ដាំផ្ញើនៅការសាកសួរសុខទុក្ខចំពោះថ្នាក់ដឹកនាំរបស់ប្រទេសចិនផងដែរដែលឡែកឯកឧត្តមវង្សយីបានជម្រាបជូនសម្ដេចតេជោអំពីការសាកសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំនៃប្រទេសចិនជាពិសេសលោកប្រធានាធិបតីចិនស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីចិនលីខឺចាងចំពោះសម្ដេចហើយថ្នាក់ដឹកនាំចិនបានសម្ដែងនៅការអបអរសាទរដែលគណៈបកប្រជាជនកម្ពុជាបានឈ្នះឆ្នោត នឹងទទួលបានអាសនៈភិជាច្រើនរបស់សភាលោកវ៉ាងយីបានសម្ដែងនឹងការកោតសរសើរសម្ដេចតេជោចំពោះការដឹកនាំប្រទេសកម្ពុជាដែលបានធ្វើឲ្យមានការអភិវឌ្ឍនិងសម្រេចបានសមិទ្ធផលជាច្រើនឯកឧត្តមវង្សយីបានអះអាងថាប្រទេសទាំងពីរគឺជាមិត្តភក្តិល្អប្រទេសជិតខាងល្អហើយក្រោមការដឹកនាំរបស់ថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបានបង្កើតឲ្យមានការអភិវឌ្ឍនិងទំនាក់ទំនងដែលមានលក្ខណៈពិសេស ព្រមទាំងពង្រឹងនឹងការទុកចិត្តគ្នានិងគាំទ្រគ្នាទៅវិញទៅមកលោកបានបន្តថាក្រោមស្មារតីនេះហើយដែលថ្នាក់ដឹកនាំនៃប្រទេសចិនបានបញ្ជាឲ្យរូបលោកដឹកនាំគណៈប្រតិភូចិនមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាដើម្បីពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរបស់ប្រទេសទាំងពីរនិងម្យ៉ាងទៀតដើម្បីបញ្ជាក់ថាប្រទេសចិនយកចិត្តទុកដាក់ចំពោះទំនាក់ទំនងជាមួយនឹងប្រទេសកម្ពុជា ដោយប្រទេសចិនគាំទ្រនិងខិតខំរក្សាការពារឲ្យបាននៅចំណងមិត្តភាពរវាងប្រទេសទាំងពីរសម្ដេចតេជោហ៊ុនសែននិងលោកវ៉ាងយីក៏បានពិភាក្សានិងផ្លាស់ប្តូរព័ត៌មានអំពីសភាពការនៅប្រទេសកម្ពុជានិងសភាពការនៅប្រទេសចិនលោកវ៉ាងយីបានជម្រាបសម្ដេចតេជោថាលោកនាយករដ្ឋមន្ត្រីចិននឹងរងចាំសម្ដេចដើម្បីពិភាក្សាអំពីសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅឯខេត្តណានីង ក្នុងឱកាសដែលសម្ដេចអញ្ជើញទៅចូលរួមពិធីតាំងពិព័រណ៍នាដើមខែក្រោយនេះជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាសម្ដេចនឹងអញ្ជើញទៅណានីងប្រទេសចិនដើម្បីជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីចិន